Thank you.
ีแบบไม่เดียวโอ้ยโอ้ยจับไหมจีบแล้วเนี่ยI'm sorry.
ជាតិយើងរឿងមើងលោកផាតែគិតថាអញ្ចឹងនឹងរីចម្រើនមានហើយចូលរួចឲ្យប្រឹងសំណាតាមជីកោជិះទៀតមកទឹកវាយណាប្រឹងសំណាស្មាងមើល